ស្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នាទីព័ត៌មានថ្មីថ្មីពី Channel YouTube ក៏ដូចជា Facebook Page Admin Standard ហើយនៅថ្ងៃនេះ Admin Standard មានជាអត្ថបទព័ត៌មានថ្មីមែនតើដែលតាក់ទងទៅនឹងបាទតម្លៃគេហៅថាគ្រឿងអលង្ការរបស់បងស្រីអូនញាក់សាច់ហ្មងឈុតពេជ្រមួយឈុតធំមានសុខសភានឹងស្រីអូនប្រើប្រាស់ដូចគ្នាអាចតម្លៃមិនក្រោមវីដេអូនេះសហការឧបត្ថម្ភដោយយេជូប្រែកាយដែលជាផលិតផលសុទ្ធនាំចូលពីប្រទេសថៃ 100% អាចទំនាក់ទំនងទិញនិងចែកចាយបន្តតាមរយៈលេខទូរស័ព្ទ0976523943ដើម0852562និង89យេជូប្រែកាយជាផលិតផលល្អពិតពិតតារាចម្រៀងមានសុខសភានិងអគ្គនាយិកានួនសុនរីបានតាក់ទាញក្រសែភ្នែករាប់រយគូក្រោយពេលបង្ហាញខ្លួនក្នុងកម្មវិធីសម្ពោធផលិតកម្មរៀមរបស់ខ្លួនដោយការតបតែងខ្លួនតាក់ទាញមិនធម្មតាមានសុខសភានិងអគ្គនាយិកាបាទបងស្រីអូនណាណាបានបង្ហាញខ្លួនជាមួយនឹងឈុតពណ៌ខ្លាញ់ក្តាមនិងលឿងស្រស់ស្អាតរៀងខ្លួនស្របពេលដែលសម្រាប់ពួកគេក៏ស្អាតមួយយ៉ាងម្នាក់ថែមទៀតប៉ុន្តែអ្វីដែលតាក់ទាញកៅភ្នែកបំផុតនោះគឺឈុតគ្រឿងអលង្ការបាទគឺគ្រឿងពេជ្រដ៏មានតម្លៃមួយឈុតធំដែលអ្នកទាំងពីរបានប្រើប្រាស់មួយឈុតធំដូចគ្នាបេះបិទនៅលើដងខ្លួនបាទដ៏ស្រឡូនឈុតនោះគឺជាឈុតបាទពេជ្រនាគរាជដ៏ស្រស់ស្អាតដែលមានសន្តានដូចជាបាទពាណិជ្ជសញ្ញា logo របស់ផលិតកម្មតែម្ដងឈុតពេញនេះមានខ្សែកបាទជាឈុតធំចិញ្ចៀននិងឈុតកងដៃទាំងសងខាងមួយឈុតនេះបានជួយឲ្យពួកគេទាំងពីរកាន់តែលេចធ្លោខ្លាំងជាមួយនឹងពន្លឺចែងចាំងព្រាកព្រាកសម្ដៅបាទទៅលើកៅភ្នែករាប់រយគូរបស់ភ្ញៀវកិត្តិយសនិងអ្នកសារព័ត៌មានតាមការប៉ាន់ស្មានឈុតពេជ្រនាគរាជមានតម្លៃមិនក្រោម100,000 ដុល្លារសហរដ្ឋអាមេរិកបាននៅឡើយក្នុងមួយឈុតវ៉ាវប្រិយមិត្តបាទមួយឈុតមិនក្រោម100,000 ដុល្លារទេប្រិយមិត្តខ្សែកធ្វើអំពីពេជ្របាទនាគរាជណាធ្វើជារូបនាគរាជខ្សែដៃក៏នាគរាជចិញ្ចៀនក៏នាគរាជវ៉ាវបាទស្អាតណាស់ណាស្អាតណាស់មួយឈុតមិនក្រោម100,000 ដុល្លារសហរដ្ឋអាមេរិកទេណាប្រិយមិត្តអញ្ចឹងបានថាគ្មានអីឈ្នះការប្រឹងប្រែងព្យាយាមទេអានឹងគឺជាការប៉ັດបើយើងប្រឹងប្រែងព្យាយាមរមែងនឹងទទួលបានបាទមកវិញនៅផលតបស្នងនៅសមនឹងការប្រឹងប្រែងរបស់យើងអញ្ចឹងតកតងទៅនឹងរឿងនេះប្រិយមិត្តអរគ្នាបាទចូលរួមខមមិនម្នាក់មួយផងបាទហើយបើសិនជាពុកម៉ែបងប្អូនពេញចិត្តនឹងការផលិតជាវីដេអូរបស់ Admin Standard បន្តទៅទៀតសូមកុំភ្លេចចុចពាក្យជាវឬក៏ Subscribe ម្នាក់មួយផងដើម្បីទទួលបាននូវវីដេអូថ្មីៗជាបន្តទៅទៀតជាចុងក្រោយ Admin Standard សូមជម្រាបលាបាទ